ូមតួនចាប់ដើមទៅការបានបង្ហាញនៅក្នុងក្លឹបសាបងតួនសូមរំជើញالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته الحمد لله تعلمكم جمع الله سبحانه وتعالى لبان فضلك أيها بان جبني جتمي نكنون كمتي دورة نتعيني ហើយសូមថ្លែងអរគុណដល់សមាគមពុទ្ធបរិស័ទកម្ពុជាដែលដឹកនាំដោយអាដាមសមហមាត់ហើយក៏សូមថ្លែងអរគុណដល់អ្នករៀបចំកម្មវិធីហើយទូនទួនយើងទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមជាមួយគ្នានៅថ្ងៃនេះសង្ឃឹមថាអល្លាហ៍ស៊ុបហានវតាឡានឹងផ្ដល់បរិក័តនឹងផ្ដល់បណ្ដាផ្អាត់ដល់យើងនៅក្នុងការជួបជុំថ្ងៃនេះហើយសូមទូអាពីអល្លាហ៍ស៊ុបហានវតាឡាហើយយើងទាំងអស់គ្នាបានជួបជុំគ្នានៅក្នុងសួនការរបស់អល្លាហ៍ស៊ុបហានវតាឡាដោយដែលអល្លាហ៍ស៊ុបហានវតាឡាបានឲ្យយើងជួបជុំគ្នានៅក្នុងការរំលឹកគ្នាណាស់សាស្ត្រគ្នាពីព័ន្ធសាសនារបស់អល្លាហ៍ស៊ុបហានវតាឡានៅក្នុងដុនយ៉ានៅថ្ងៃនេះអាមីនស្ដាប់ទាំងឡាយទូនទូនទាំងអស់ហើយបងប្អូនឥស្លាមទាំងអស់យើងបានដឹងថាអល្លាហ៍ស៊ុបហានវតាឡាបានបង្កើតមនុស្សមកគឺក្នុងលក្ខណៈពិសេសអល្លាហ៍ស៊ុបហានវតាចាត់ទុកមនុស្សជាមក្លោកមួយដែលមានលក្ខណៈពិសេសជាមក្លោកផ្សេងៗទៀតច្រើនអល្លាហ៍ស៊ុបហានវតាឡាបានលើកតម្កើងពូជមនុស្សជាមក្លោកផ្សេងៗទៀតច្រើនថាអល្លាហ៍ស៊ុបហានវតាឡាបង្កើតមេឃបង្កើតផែនដីបង្កើតអ្វីៗនៅចន្លោះមេឃនិងផែនដីដែលជាមក្លោកច្រើនដើម្បីសម្រួលដល់ការរស់នៅរបស់មនុស្សដើម្បីឲ្យពួកគេរស់នៅក្នុងដុនយ៉ានេះប្រកបដោយភាពល្អប្រសើរនៅក្នុងការរស់នៅរបស់ពួកគេនឹងដើម្បីឲ្យពួកគេទាញយកផលប្រយោជន៍អំពីមក្លោកទាំងអស់នោះក្នុងការសម្រួលដល់ពួកគេដើម្បីធ្វើអ៊ីបាដាតទៅចំពោះអល្លាហ៍ស៊ុបហានាហូវតាឡាដែលនេះជាអ្នកម៉ាត់ដ៏ធំធេងដែលអល្លាហ៍ស៊ុបហានាហូវតាឡាផ្ដល់ឲ្យមនុស្សហើយវាជាលក្ខណៈពិសេសធំធេងដែលអល្លាហ៍ស៊ុបហានាហូវតាឡាផ្ដល់ឲ្យមនុស្សលើពីនេះមានអ្នកម៉ាត់ដ៏ធំធេងមួយនិងមានលក្ខណៈពិសេសដ៏ធំធេងមួយដែលអល្លាហ៍ស៊ុបហានាហូវតាឡាផ្ដល់អាយើងជាមនុស្សគឺការដែលអាយើងមានគូក្បាលដែលចេះគិតចេះពិចារណាខណៈពេលដែលយើងសង្កេតឃើញថាសត្វទៀតខ្លះមានរូបរាងធំធេងទ្រង់ទ្រាយធំធេងកម្លាំងខ្លាំងក្លាប៉ុន្តែมันមានបញ្ញាស្មារតីដូចមនុស្សតែនេះគឺបញ្ជាក់ពីលក្ខណៈពិសេសរបស់មនុស្សហើយអល់ឡោះសូលាបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានថាវ៉ាឡាកាដកររមណាបានីអាដាមវ៉ហមលណាហុមហ្វីលបារីវ៉ាល់បាហ៍ورزقناهم من الطيبات وفضلناهم على كثير ممن خلق تفضيلا នេះថាសត្វប្រកបណាយើងបានលើកតម្កើងកូនចៅអាដាមយើងបានលើកតម្កើងពូជចម្បងអាដាមហើយយើងបានឲ្យពួកគេអាចធ្វើដំណើរបាននៅលើសូកហើយនឹងនៅក្នុងសមុទ្រ ورزقناهم من الطيبات ហើយយើងក៏បានផ្ដល់ទីតើអ្នកណាត់ដល់ពួកគេនៅលៀបសក្ការៈដល់អរប្រសើរបពវលណាហុំអាឡាកាទីរិមមិមមិនខលកបតីឡាមានថាបពវលណាហុំអាឡាកាទីរិមមិមមិនខលកណបតីឡាមានថាយើងបានលើកតម្កើងពួកគេផ្ដល់លក្ខណៈពិសេសដល់ពួកគេលើមក្លោកជាច្រើននៅលក្ខណៈពិសេសជាច្រើនយើងឃើញថានេះជាអ្នកណាត់ដល់ធំធេងពីអល្លាហ៍ស៊ុបហានូតាឡាដល់អល្លាហ៍ស៊ុបឡាផ្ដល់ឲ្យមនុស្សហើយនៅក្នុងអាយ៉ាត់មួយទៀតនៃសូរ៉ាទីនអល់ឡោះសូលាបានបញ្ជាក់ប្រាប់ថា
លកដខលកណលអ៊ីនសានហ្វីអះសានីតកវីមមានថាពិតប្រកបណាយើងបានបកើតមនុស្សគឺស្ថិតនៅក្នុងត្រង់ទីដែលល្អប្រសើរបំផុតហើយនៅក្នុងអាយ៉ាតមួយទៀតអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ពីលក្ខណៈពិសេសមួយដែលអល់ឡោះសូឡាបកើតមនុស្សគឺត្រង់បានបកើតដោយដៃរបស់ព្រះតល់ខណៈពេលដែលអល់ឡោះសូឡាមានសមត្ថភាពអាចបញ្ជាឲ្យការដូចជាមកគ្រប់ផ្សេងៗព្រោះអល់ឡោះសូឡាកាលណាចង់បកើតអ្វីមួយត្រង់ក្រោយតែបញ្ជាឲ្យការឡើងបន្តនោះនឹងការឡើងមកគ្រប់នោះនឹងការឡើងបតាជាពួកមនុស្សអល់ឡោះសូឡាផ្ដល់លក្ខណៈពិសេសដល់ពួកគេតាមរយៈការបកើតដោយដៃរបស់ត្រង់តល់នៅក្នុងអាយ៉ាតកូរ៉ានអល់ឡោះសូឡាបានមានបន្ទូលថាយ៉ាអ៊ីប្លីសما منعك ان تسجد لما خلقت بيدي من تاع ابليس تامي مول هاي ذا واي ذا ريانغ នេះអំពីការសុយោតពូមកខ្លោកដែលយើងបង្កើតដោយដៃរបស់យើងផ្ទាល់ استقبلت ام كنت من العالين តើអ្នកតកបុរអ្នកមានអំណួតឬអ្នកដែលឬអ្នកជាអ្នកដែលក្រើនកតោមទាំងខាងចេញឃើញថានេះជាលក្ខណៈពិសេសដែលអល់ឡោះសូឡាផ្ដល់ឲ្យមនុស្សហើយមកលោកនេះព្រះបានអល់ឡោះសុថាណូតាឡាផ្ដល់តម្លៃអញ្ចឹងមនុស្សជាមកលោកដែលមានតម្លៃចំពោះអល់ឡោះសុថាណូតាឡាហើយដូច្នេះតើបញ្ហាពពណ៍នឹងសិទ្ធពពណ៍នឹងសេចក្តីថ្លៃថ្នូរពពណ៍នឹងអ្វីអ្វីដែលមនុស្សទទួលបានពីអល់ឡោះសុថាណូតាឡាគឺជាភាពល្អប្រពៃគឺជាភាពពេញលេញដែលអល់ឡោះសុថាណូតាឡាផ្ដល់ឲ្យអញ្ចឹងបញ្ហាសិទ្ធមនុស្សដែលយើងនិយាយគឺមិនមែនជាអ្វីដែលបុគ្គលណាម្នាក់ប្រគល់ឲ្យបុគ្គលណាម្នាក់ទៀតនោះទេវាគឺជាសិទ្ធិដែលអល់ឡោះសុបានបានផ្ដល់ឲ្យមនុស្សគ្រប់រូបតាំងពីពេលដែលអល់ឡោះសុផានុតាឡាបានបង្កើតមនុស្សមកម្ល៉េះអញ្ចឹងបុគ្គលម្នាក់មិនអាចបំពេញលើបុគ្គលម្នាក់ហើយគ្មានបុគ្គលណាម្នាក់អាចបំពេញលើសិទ្ធិសេរីភាពរបស់បុគ្គលម្នាក់ទៀតនោះទេព្រោះវាជាការមើលស្រាលលើមក្លោកដែលអល់ឡោះសុផានុតាឡាឲ្យតម្លៃនិងលើកតម្កើងអញ្ចឹងសិទ្ធិរបស់មនុស្សនៅក្នុងសាសនាអ៊ីស្លាមគឺត្រូវបានផ្ដល់ឲ្យយ៉ាងពេញលេញស័ក្តិសមនឹងអ្វីដែលពួកគាត់ត្រូវទទួលបានតាំងពីពេលដែលគាត់ចាប់កំណើតទៅក្នុងផ្ទៃម្ដាយរហូតដល់ក្រោយពេលដែលគាត់ស្លាប់យើងឃើញថាអឡាសូឡាផ្ដល់សិទ្ធិឲ្យមនុស្សគឺមានលក្ខណៈពេញលេញបំផុតខ្ញុំសូមលើកយកសិទ្ធិសំខាន់សំខាន់មួយចំនួនដើម្បីរំលឹកគ្នាថាសិទ្ធិអ្វីខ្លះដែលសាសនាអ៊ីស្លាមផ្ដល់ឲ្យមនុស្សគ្រប់គ្នាហើយយើងដឹងថាសាសនាអ៊ីស្លាមគឺជាសាសនាដែលគោរពសិទ្ធិមនុស្សបំផុតតាំងពីសម័យកាលដែលមនុស្សខ្លះត្រូវគេជន់ឈ្លីត្រូវគេបំពាននៅក្នុងសម័យកាលអវិជ្ជាជាពួកអ្នកដែលសិក្សាពីប្រវត្តិសាស្ត្រនៅក្នុងសាសនាអ៊ីស្លាមសម័យកាលយ៉ាងនេះសម័យកាលអវិជ្ជាមុនអ៊ីស្លាមតើស្ថានភាពសិទ្ធិមនុស្សនៅក្នុងសម័យកាលនោះយ៉ាងដូចម្ដេចស្គនស្រីខ្លះត្រូវគេសម្រាប់ចោលទាំងរស់ត្រូវគេយកកាប់ចោលទាំងរស់មនុស្សទាំងខ្សោយមិនត្រូវបានគេផ្ដាល់ឲ្យមានសិទ្ធិទទួលមរតកមនុស្សទាំងខ្សោយត្រូវគេចាំពីអណពេលនោះឯងដាក់អល់ឡោះសុផានុតាឡាចាត់តាំងនប៊ីយើងមូហាម៉ាត់សាឡាឡាអ៊ីសឡាមគឺជាអ្នកសំខាន់សារបស់អល់ឡោះសុផានុតាឡារំដោះអ្នកដែលត្រូវគេចាំឈ្លីរំដោះអ្នកដែលត្រូវគេបំពានដោយលោកចាប់ផ្ដើមពីខ្លួនរបស់លោកម្នាក់ប៉ុណ្ណោះរហូតដល់ទទួលជោគជ័យហើយស្ថានភាព
នៅសម័យកាលអវិជ្ជានោះគឺត្រូវបានដាក់ប្ដូរក្រោយមួយរយៈនៃការដាក់វ៉ានៃការផ្សព្វផ្សាយសាសនាដ៏ត្រឹមត្រូវរបស់អឡាហ៍ស៊ុបហានាហូវ៉ាឡាហ៍ហើយយើងពិនិត្យមើលទាំងអស់គ្នាថាតើសិទ្ធិអ្វីខ្លះដែលសាសនាអ៊ីស្លាមផ្ដល់ឲ្យមនុស្សនៅតាំងពីកំណើតដែលពួកគេបានចាប់កំណើតមានជីវិតនៅក្នុងផ្ទៃម្ដាយរបស់ពួកគេយើងទាំងអស់គ្នាសុទ្ធតែទទួលស្គាល់ថាសិទ្ធិរបស់វាមានជីវិតជាសិទ្ធិសំខាន់បំផុតនឹងជាសិទ្ធិដំបូងបំផុតដែលមនុស្សគ្រប់រូបត្រូវទទួលបានហើយសិទ្ធិនេះគឺសាសនាអ៊ីស្លាមផ្ដល់ការគោរពជាពិសេសនឹងបានដាក់ច្បាប់ការពារយ៉ាងតឹងរ៉ឹងមិនឲ្យបុគ្គលម្នាក់បំពានលើបុគ្គលម្នាក់ទៀតនោះទេបុគ្គលម្នាក់គ្មានសិទ្ធិបំពានលើអាយុជីវិតអ្នកដទៃនោះទេអាឡោះសាឡាបានដាក់ច្បាប់យ៉ាងតឹងតែងបំផុតចំពោះអ្នកដែលបំពានលើអាយុជីវិតអ្នកដទៃអឡោះសាឡាបានមិនទូលនៅក្នុងគម្ពីរអល់កូរ៉ានថាមិនខុសចារណាប់សិនពីឲ្យរិណាប់សិនអូវ៉ាសាដិនក្នុងដីហើយគឺអានណាប៉ះចលនាសជាមីអាមានថាបកលណាហើយដែលគាត់សម្លាប់ជីវិតមួយដោយមិនមែនជាការដាក់ទោសចំពោះការសម្លាប់ជីវិតមួយទេនោះឬក៏ការបំភ្លេចរំលាយនៅលើផែនដីទេនោះគឺអានណាប៉ះចលនាជាមីអាគឺហាក់ដូចជាគាត់សម្លាប់មនុស្សទាំងមូលយើងឃើញថាតើមានច្បាប់ឯណាដាក់ទោសចំពោះអ្នកដែលបំពានលើជីវិតអ្នកដទៃធួនជាសាស្ត្រាចារ្យទៀតការធ្វើឲ្យបាត់បង់ជីវិតអ្នកដទៃម្នាក់នៅក្នុងអាយុនេះអាឡោះសាឡាចាត់ទុកថាដូចជាការធ្វើឲ្យបាត់បង់ជីវិតមនុស្សមួយផែនដីចឹងឃើញថាទោសនេះធ្ងន់ធ្ងរចឹងកាលនេះគឺបញ្ជាក់ពីការគោរពសិទ្ធិមនុស្សនៅក្នុងសាស្ត្រាចារ្យគឺសិទ្ធិរស់រានមានជីវិតនេះត្រូវបានការពារត្រូវបានដាក់ច្បាប់ការពារយ៉ាងតឹងរឹងបំផុតហើយនៅក្នុងសាសនាអ៊ីស្លាមហាមបំពានលើអ្នកដទៃហើយក៏ហាមដូចគ្នាការបំពានសូម្បីលើជីវិតខ្លួនឯងឬជីវិតសាច់ញាតិរបស់ខ្លួនអញ្ចឹងសិទ្ធិរស់រានមានជីវិតត្រូវបានការពារសូម្បីបុគ្គលម្នាក់គាត់ថាជីវិតគាត់គាត់ចង់បញ្ចប់ដោយខ្លួនឯងក៏អត់បានដែរព្រោះវាជាជីវិតដែលអាឡោះសូលាបុគ្គលឲ្យគាត់ថែរក្សាប៉ុន្តែជាដើមគឺអាឡោះសូលាជាអ្នកដែលផ្ដល់ឲ្យគាត់ថែដូច្នេះមានបុគ្គលណាម្នាក់មានសិទ្ធិបំពានលើអាយុជីវិតរបស់ឡើយសម្បីតែលើខ្លួនឯងឬលើកូនចៅឬសាច់ញាតិរបស់គាត់នៅក្នុងគម្ពីរអល់កូរ៉ានអាឡោះសូលាបានបញ្ជាក់ប្រាប់ថាវឡាតាកូលូអង្គុសកុមអិនណាឡាហ៍កានាប៊ីគុមរ៉ាហ៊ីមាមានថាជួបពួកអ្នកកុំសម្លាប់ខ្លួនរបស់ពួកអ្នកពិតប្រាកដអាឡោះសូលាអនុស្លាញ់ពួកអ្នកអាឡោះផ្ដល់ជីវិតឲ្យពួកអ្នកពួកអ្នកមិនត្រូវបំពានលើជីវិតខ្លួនឯងនោះទេហើយសម្បីការបំពានលើអាយុជីវិតសាច់ញាតិរបស់ខ្លួនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនក៏ត្រូវបានហាមឃាត់ដូចគ្នានៅក្នុងកូរ៉ានអាឡោះសូលាបានបន្ទូលថាវ៉ៃដលម៉ូអ៊ូតាទូស៊ូអ៊ីឡាត់ប៊ីអៃដាំបិនកូទីឡាត់មានថានៅថ្ងៃគីយ៉ាម៉ាត់ក្មេងក្មេងទីរួតទីរួតទាំងឡាយជាស្ត្រីក្មេងស្រីទាំងឡាយនៅត្រីគេសួរថាតើអ្នកមានបាបកម្មអ្វីដែលត្រូវគេសម្រាប់ចោលចឹងនៅសម័យកាលជាអេលីយ៉ាអ្នកដែលគាត់មានកូនស្រីគាត់មានជម្រើសពីរទី1គាត់ត្រាំចិញ្ចឹមកូនស្រីហើយគាត់អាម៉ាស់នៅជាមួយមុខសង្គមដែលគាត់រស់នៅព្រោះអ្នកដែលមានកូនស្រីចាត់ទុកថាជារឿងអាម៉ាស់នៅសម័យកាលនោះហើយទី2ដែលខ្លះគាត់សម្រាប់កូនគាត់ចោលទាំងនោះរហូតដល់អ្នកខ្លះយកកូនគាត់ទៅកប់ចោលទាំងនោះកូនស្រីនោះយើងឃើញថានេះជាបាបកម្មដ៏ធំធេងដែលអាឡោះសូឡានឹងដាក់ទោសអ្នកដែលប្រព្រឹត្តនៅទីពលនេះព្រោះអាឡោះសូឡាបានប្រមានថាវ៉ៃដលណូហ៊ូតាទូសូរីឡាត់ពីអាយីដាំបិនហូជីឡាត់មានថាទីរកាដល់ត្រូវពីយកទៅកាត់ទាំងនោះនឹងត្រូវគេសួរហើយអាឡោះសូឡាអនុញ្ញាតឲ្យពួកគេដឹងជាមួយអ្នកដែលបំពានលើអាយុជីវិតរបស់ពួកគេទាំងអស់នោះដែលជាជនរងគ្រោះទាំងអស់នោះ
យើងឃើញថានៅក្នុងបញ្ហាការពារអាយុជីវិតនេះអ៊ីស្លាមក៏ដាក់ច្បាប់កិសាសយើងឃើញថាការដាក់ទោសប្រហារជីវិតចំពោះជនដែលបំពានលើអាយុជីវិតអ្នកដទៃនេះមិនមែនបានន័យថាអ៊ីស្លាមចង់ប្រហារជីវិតបុគ្គលណាម្នាក់នោះទេប៉ុន្តែដើម្បីព្រមមានជាមុនពីព្រោះអ្នកដែលគាត់ចង់បំពានលើអាយុជីវិតអ្នកដទៃពីគាត់ត្រូវដឹងថាគាត់នឹងត្រូវប្រហារជីវិតវិញតាមរយៈតឡាការស្រាប់ច្បាប់ដូច្នេះគាត់នឹងមានរៀនប្រព្រឹត្តនៅសត្រាទាំងអស់នេះទេទាំងហើយបានជាអាឡាសុផានត្រាបានចេប្រាប់នៅក្នុងកូរ៉ានថាយាអាយូហលឡាឌីណាអាមនូគូទីបអាឡៃគុមុលកិសាសហ្វីលកតលមានថាបណ្ដាអ្នកដែលមានអ៊ីម៉ានជាអាឡាសុលាគេដាក់កតបកិច្ចលើពួកពួកអ្នកទាំងអស់គ្នានៅក្នុងកិសាសចំពោះមនុស្សភាពជាមួយមនុស្សភាពមានថាច្បាប់ដាក់ទោសដូចគ្នាចំពោះទង្វើដែលគាត់ធ្វើជាមួយអ្នកដទៃអញ្ចឹងច្បាប់នេះក្នុងបំណងធានារក្សាអាយុជីវិតមនុស្សមានន័យថានៅពេលដែលបុគ្គលម្នាក់គាត់ខឹងបុគ្គលម្នាក់ទៀតឬក៏គាត់ចង់បំពានលើអ្នកដទៃគាត់ត្រូវគិតថាកាលណាបំពានលើជីវិតគេជីវិតគេក៏មានតម្លៃដូចជីវិតគាត់មានតម្លៃស្មើនឹងជីវិតគាត់កាលណាគាត់បំពានដោយចេតនាអញ្ចឹងគាត់នឹងត្រូវសងគេវិញដោយជីវិតដូចគ្នាតាមរយៈការកាត់ទោសរបស់តុលាការចឹងហើយបានជានៅក្នុងអាយុផ្សេងអាឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងអត្ថន័យថានៅក្នុងការដាក់ហុកុំពិសោស្ការដាក់ទោសស្មើគ្នាចំពោះទង្វើល្មើសរបស់គាត់មានន័យថាកាលណាគាត់ល្មើសទៅលើគេដោយវិធីណាគេនឹងដាក់ទោសគាត់របៀបនោះវិញគឺជាច្បាប់មួយដែលនាំឲ្យយើងមានការរស់នៅវលកុំពិសោសីហាយាតមានន័យថាជាច្បាប់មួយដើម្បីធានាការរស់នៅរបស់យើងចឹងគឺថាពាក់ព័ន្ធនឹងចំណុចនេះគឺស្ដាយចេញនៃការគោរពយ៉ាងមុតចត់និងខ្លាំងក្លាបំផុតរបស់សាស្ត្រាចារ្យចំពោះសិទ្ធិរស់រានមានជីវិតហើយសាស្ត្រាចារ្យប្រឆាំងដាច់ខាតចំពោះការបំពៀនលើអាយុជីវិតសូម្បីតែលើជីវិតខ្លួនឯងលើជីវិតអ្នកដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់គាត់ឬលើជីវិតអ្នកដទៃហើយនៅក្នុងសាស្ត្រាចារ្យគឺដាក់ទោសធ្ងន់ធ្ងរបំផុតដោយមានបច្ចៈប្រាប់រួចយើងនៅបញ្ហាទី2យើងចូលដល់បញ្ហាទី2គឺសិទ្ធិមានសេរីភាពយើងឃើញថាក្រោយពេលមានជីវិតមនុស្សត្រូវការមានសេរីភាពហើយសិទ្ធិសេរីភាពនេះត្រូវបានផ្ដល់ឲ្យយ៉ាងពេញលេញនៅក្នុងសាសនាអ៊ីស្លាមអាឡោះសូឡាផ្ដល់សេរីភាពឲ្យមនុស្សគ្រប់រូបយើងឃើញថាបើយើងពិនិត្យនៅក្នុងវត្តសាសនាអ៊ីស្លាមគឺឃើញថាឧមាររខាត់តោរ៉ាឌីអឡាអានហ៊ូដែលជាខាលីហ្វាទី2របស់អ៊ីស្លាមក៏បានមានសាសថាមតស្តាបតមុននាសវកាដវ៉ាលាដតហ៊ុមអំមហាទុំអហរ៉ារ៉ាមានថាតាំងពីពេលណាមកដែលអ្នកយកមនុស្សធ្វើជាទេសកខណៈពេលដែលម្ដាយរបស់ពួកគេបានប្រសូតពួកគេចេញមកក្នុងនាមជាអ្នកដែលមានសេរីភាពអញ្ចឹងនៅក្នុងសាសនាអ៊ីស្លាមសេរីភាពនៅក្នុងការគិតសេរីភាពនៅក្នុងការនិយាយស្ដីសេរីភាពនៅក្នុងការធ្វើដំណើរសេរីភាពនៅក្នុងការជ្រើសរើសគូស្រករសេរីភាពនៅក្នុងការធ្វើទង្វើផ្សេងៗត្រូវបានអនុញ្ញាតត្រូវបានជានិយាយបតែក្នុងលក្ខណ្ឌកាលណាបុគ្គលម្នាក់មិនប្រើសេរីភាពរបស់គាត់នោះពំពៀនលើសេរីភាពឬសិទ្ធិរបស់អ្នកដទៃអញ្ចឹងសិទ្ធិសេរីភាពត្រូវបានធានានៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែក្នុងលក្ខណ្ឌណាដែលមិនប៉ះពាល់ដល់អ្នកដទៃព្រោះវាជាសេរីភាពរបស់គាត់គាត់មានសិទ្ធិប្រើប្រាស់ប៉ុន្តែនៅក្នុងខណៈពេលដែលគាត់ប្រើប្រាស់វាពំពៀនលើអ្នកដទៃគឺមានន័យថាសេរីភាពរបស់គាត់ឈ្មោះព្រមដែរដែលត្រូវបានកំណត់ហើយជាគាត់ត្រូវប្រឈមនឹងច្បាប់ប្រសិនបើគាត់បំពានឬប៉ះពាល់ដល់អ្នកដទៃនៅក្នុងបញ្ញានេះយើងសង្កេតឃើញថានៅក្នុងសាសនាអ៊ីស្លាមមានអង្គមួយដែលគេឲ្យឈ្មោះថាមសាឡាហ៍ស្ទីហាតនៅក្នុងការកាត់ក្តីនៅក្នុងមសាឡាហ៍មួយចំនួនដែលមានដលាល់ចំនៅក្នុងសាសនាអ៊ីស្លាមពាក់ព័ន្ធបញ្ហានោះអ៊ីស្លាមបើកសិទ្ធឲ្យអ៊ុលម៉ាអ៊ីស្លាមដល់ដរាជាស្ទីហាតឲ្យគាត់ក
ខិតខំប្រឹងប្រែងស្រាវជ្រាវរកគុកគំដែលចេញពីបញ្ហានឹងអញ្ចឹងមានន័យថាម៉េចមានន័យថាការឥស្លាមមានន័យថាជាការប្រើខួរក្បាលនៅក្នុងវសាលាដែលមានដលចាំពីកូរ៉ានពីសុនណាអំពីសាបាតអញ្ចឹងវសាលានៅអលមអ៊ីស្លាមគាត់អាចឥស្លាមដើម្បីទាញយកច្បាប់លើបញ្ហានឹងដោយផ្អែកលើវសាលាដែលស្រៀងគ្នាឬក៏កលាដែលស្រៀងគ្នាដែលមានបាតាច្បាស់លាស់ហើយសិទ្ធិនេះត្រូវបានការពារនៅក្នុងភាសាបរិសាលាសួរបានជាប្រាប់ថាមនុស្សស្ទាដាហ្វាសាហ្វាលូអជ្រានវ៉ាមនុស្សស្ទាដាហ្វាអខតាឡាហ្វាលូអជ្រុនឡៃអូកណាកាលមានថាបុគ្គលណាដែលខុសស្ទាដាហើយគាត់អត្តន័យភាសាបរិសាលាមានថាបុគ្គលណាដែលគាត់ស្ទាដាកាត់ត្រីលើបញ្ហាអ្វីមួយហើយគាត់ត្រឹមត្រូវគាត់កាត់ត្រឹមត្រូវគាត់បានផលបុណ្យទីហើយបើគាត់កាត់ខុសគឺគាត់បានផលបុណ្យមួយផលបុណ្យទីបននៃការប្រឹងប្រែងរបស់គាត់ហើយទី2គឺផលបុណ្យនៃភាពត្រូវរបស់គាត់ប្រសិនបើសិនគាត់ខុសគឺគាត់បានផលបុណ្យមួយគឺផលបុណ្យនៃការប្រឹងប្រែងរបស់គាត់អញ្ចឹងត្រង់កន្លែងនេះមកសរុបស្ទីហាតគឺជាការប្រើប្រាស់គោលក្បាលប៉ុន្តែការប្រើប្រាស់គោលក្បាលនេះគឺអាចទៅលើអ្វីដែលមានមានន័យថាគាត់ត្រូវសិក្សាប្រៀបធៀបលើអ្វីដែលមានផ្ោះតាងចំច្បាស់លើអ្វីដែលមានផ្ោះតាងចំច្បាស់អញ្ចឹងយើងឃើញថានេះជាបញ្ហាសេរីភាពដែលមាននៅក្នុងសាសនាឥស្លាមសេរីភាពគឺត្រូវបានផ្ដល់ឲ្យនឹងត្រូវបានជំនឿសេរីភាពនៅក្នុងការគិតសេរីភាពនៅក្នុងការនិយាយស្រីសេរីភាពនៅក្នុងការបញ្ចេញមតិរហូតដល់កូនប្រុសកូនស្រីនៅក្នុងពេលអភិភាយើងឃើញថាឥស្លាមផ្ដល់ជំរឿឲ្យកូនប្រុសក៏ដូចជាកូនស្រីគឺឲ្យអរិយបាសុំឥន្ទមានឃើញហើយនៅក្នុងបញ្ហាតែប៉ុណ្្នឹងនេះកើតអញ្ចឹងទាំងអស់នេះគឺសុទ្ធតែបញ្ជាក់ពីការគោរពសិទ្ធិសេរីភាពរបស់អ្នកដទៃនៅក្នុងសាសនាឥស្លាមបញ្ហាទី3គឺសិទ្ធិមានសេចក្តីថ្លៃថ្នូរយើងឃើញថាបុគ្គលគ្រប់រូបគឺមានសេចក្តីថ្លៃថ្នូរដូចគ្នាទោះជាគាត់មានឬក្រទោះជាគាត់ស្បែកសឬស្បែកខ្មៅទោះជាគាត់ជាមនុស្សដែលមានអវយវៈពេញលេញឬជាអ្នកពិការសេចក្តីថ្លៃថ្នូររបស់គាត់គឺត្រូវបានជំនឿដូចគ្នានៅក្នុងសាសនាឥស្លាមស្រាប់សាសនាមានសារនៅក្នុងអង្គនេះមួយថាអ៊ីនឌីម៉ាគុមវ៉ាអ៊ំវ៉ាឡាគុមវ៉ារ៉ាបគុមបៃណគុមហារ៉ាមកហ៊ុរម៉ាតយោមគុមហាដាពីសាហរីគុមហាដាពីបាឡាទីគុមហាដាមានថាពិតប្រកបថាឈាមរបស់ពួកអ្នកទ្រព្យសម្បត្តិរបស់ពួកអ្នកកិត្តិយសរបស់ពួកអ្នកគឺត្រូវបានហាមឃាត់មានថាហាមប៉ះពាល់គ្នាទៅវិញទៅមកក៏ហរមតិយោមីគុំហាដាដូចជាការហាមឃាត់នៅក្នុងថ្ងៃនេះរបស់ពួកអ្នកពិសារីគុំហាដានៅក្នុងខែនេះរបស់ពួកអ្នកទីបាឡាទីគុំហាដានៅក្នុងទីក្រុងនេះឬប្រទេសនេះរបស់ពួកអ្នកមានថារស្ឡាក៏មានសាសនៅទីក្រុងមក្កានៅក្នុងខែហារ៉ាមអសូរុលហរុមមានថាសត្វតាជាទីកន្លែងហារ៉ាមទីកន្លែងដែលគេហាមឃាត់ប៉ះពាល់ហើយនឹងជាពេលវេលាដែលជាពេលវេលាបម្រាមនៅក្នុងសាសនាឥស្លាមរបស់យើងអញ្ចឹងសិទ្ធមានសេរីសិទ្ធមានសេចក្តីថ្លៃថ្នូរត្រូវបានគំពីនៃសាសនាឥស្លាមត្រូវបានលើកកម្ពស់និងត្រូវបានធានាដោយសាសនាឥស្លាមហើយយើងក៏ដឹងនៅក្នុងកូរ៉ានអល់ឡោះសូមឲ្យបានប្រាប់ថាវឡាតាជាសសូវឡាយកតបបគុំបាបាទោះជាគំសើអង្គេតរោប្រការមិនល្អរបស់អ្នករតីហើយកុំនិយាយដើមដល់អ្នករតីព្រោះវាប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់អ្នករតីការនិយាយដើមសូម្បីតែរឿងពិតប៉ុន្តែកាលណានិយាយទៅបុគ្គលដែលជាម្ចាស់សម័យគេឮទៅគេអសប្បាយចិត្តឡើយនេះគឺចាត់ទុកថាជាការនិយាយដើមបកស្រាយគាត់ដែរហើយនៅក្នុងអាយុមួយទៀតឡោះសម្រាប់ជាប្រាប់ថាវឡាតាលមីសូអង្ហ្វុសកុំវឡាតាណាបាសូបិលអល់កាបចឹងសូម្បីតែការហើយងារដែលមិនល្អដែលប៉ះពាល់ដល់កិត្តិយសប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់អ្នករតីក៏ត្រូវបាន
ហាមឃាត់នៅក្នុងសាសនាឥស្លាមអញ្ចឹងត្រង់កន្លែងនេះគឺបញ្ជាក់ពីការគោរពនៅសិទ្ធិមានសេចក្តីថ្លៃថ្នូររបស់បុគ្គលគ្រប់រូបនៅក្នុងសាសនាឥស្លាមហើយមិនចម្លែកទេគឺថានៅក្នុងហាឌីសខ្លះរ៉ាសូលសាសនាបានប្រាប់ថាអ្នកខ្លះអសកត្រឹងក្រីក្រតោយៈឆោរមុខតែគេគេដេញចេញប៉ុន្តែជាងកាលបុគ្គលនេះនៅមានបានជាប្រាប់ថាឡូអបសមាអាឡឡោះលាអបរៈប្រសិនមកស្បាត់ក៏សុំដូអាក៏ស្បាត់តែជាមួយអរសរលើរឿងអ្វីមួយអរសរនឹងសម្រាប់តាមសម្បត្តិរបស់គាត់មានថាគាត់ជាអ្នកដែលមានកិត្តិយសពូពូនៅជាមួយមកអរសរហើយដូច្នេះគឺយើងមិនត្រូវមើលងាយមនុស្សយើងមិនត្រូវវិតម្លៃមនុស្សទៅលើសម្បត្តិក្រៅទេតែនេះជាការប៉ះពាល់ដល់កិត្តិយសនិងស្រីថាច្នោរបស់គាត់ស្គរេថៃធ្នូរបស់អ្នកឥស្លាមកិត្តិយសរបស់អ្នកឥស្លាមត្រូវបានការពាររហូតដល់ក្រោយពេលដែលគាត់ស្លាប់ទីឃើញថានៅក្នុងហាឌីសមួយដែលស្លាប់អានសាខាអ៊ីដាកាប់ប៉ាណាអាហាឌុគុមខោហ្វាយុសិនកាប៉ាណាហូមានថាកាណាបុគ្គលម្នាក់ក៏នៃពួកអ្នកកាហានបងប្អូនរបស់គាត់រៀបចំរុំសពបងប្អូនរបស់គាត់ចូលឲ្យគាត់កាហានឲ្យបានល្អប្រសើរតែការប្រើប្រាស់កណ្ដាប់កាហានតែរបៀបកាហានចំណេះជាការគោរពសិទ្ធិមានស្គរេថៃធ្នូរបស់អ្នកឥស្លាមសំបីតែក្រៅពេលដែលគាត់បាត់បង់ជីវិតអញ្ចឹងត្រង់កន្លែងនេះគឺឥស្លាមមិនមែនជាការបញ្ជាក់ពីសិទ្ធិសេរីភាពដោយមាត់ទៅនោះទេគឺមានចែងនៅក្នុងច្បាប់របស់អល់ឡោះសុលាមាននៅក្នុងកូរ៉ានហើយក៏មាននៅក្នុងសុណានបីយើងមុហម្មាត់សាឡាឡាហ៍អ៊ីសឡាមយើងបានមើលសិទ្ធិមួយទៀតគឺសិទ្ធិទទួលបានការអប់រំយើងឃើញថាមនុស្សគឺត្រូវមានសិទ្ធិទទួលបានការអប់រំដូចគ្នាទាំងបុរសនិងស្ត្រីហើយសិទ្ធិនេះគឺយើងឃើញថាទទួលបានដូចគ្នានៅក្នុងសាសនាឥស្លាមផ្ដល់ឲ្យដូចគ្នាទាំងបុរសនិងស្ត្រីហើយយើងពិនិត្យមើលសាសនាឥស្លាមរបស់យើងជាសាសនាដែលយកចិត្តទុកដាក់ពិសេសលើចំណេះដឹងហើយសាសនានេះស្ថាបនាឡើងលើមូលដ្ឋាននៃចំណេះដឹងអាយ៉ាតដំបូងដែលអល់ឡោះសូលាផ្ដល់វ៉ាហីឲ្យនៅពីយើងគឺអ៊ីក្រាមានន័យថាចូលអ្នកសូត្រចូលអ្នកអានចូលអ្នករៀនអោមុហម្មាត់ចឹងអាយលើចំណុចនេះបើជាប្រាប់ថាសាសនាឥស្លាមជាសាសនាដែលយកចិត្តទុកដាក់លើចំណេះដឹងហើយជាសាសនាដែលផ្ដល់ឲ្យបុគ្គលគ្រប់រូបដែលជាអ្នកកាន់សាសនាឥស្លាមមានសិទ្ធិទទួលនៅចំណេះដឹងដូចគ្នាមានសិទ្ធិទទួលនៅចំណេះដឹងដូចគ្នាមិនថាពួកគេជាបុរសឬស្ត្រីនោះទេហើយយើងពិនិត្យមើលនៅក្នុងកូរ៉ានឬសុណាយើងឃើញថាមានតម្លៃច្រើនមែនទែនតែយើងមិនអាចលើកយកមកអស់នៅក្នុងនទីដល់ថ្ងៃនេះតែប៉ុន្តែការជំរុញឲ្យស្វែងរកចំណេះដឹងនៅក្នុងសាសនាឥស្លាមមិនថាបុរសឬស្ត្រីនោះទេហើយរហូតដល់ឥស្លាមដាក់ផលបុណ្យពិសេសចំពោះពួកម្ដាយដែលគាត់ចិញ្ចឹមបីបាច់ថែរក្សាកូនស្រីហើយផ្ដល់ការអប់រំដល់គាត់ត្រឹមត្រូវហើយរហូតដល់កូនស្រីនោះពេញវ័យចំនួន2នាក់គាត់ផ្ដល់ការអប់រំល្អប្រសើរចិញ្ចឹមបីបាច់ថែរក្សាល្អប្រសើរក៏មានប្រាថ្នាពួកគាត់គឺជារណាងការពារពួកម្ដាយនោះពីឋានៈរបស់អល់ឡោះសុបានហូតអឡាសិនមួយទៀតដែលឥស្លាមផ្ដល់ឲ្យអ្នកឥស្លាមណាគឺសិទ្ធមានភាពស្មើគ្នានៅចំពោះមុខច្បាប់នៅចំពោះមុខអាឡាសុផាណូតាឡាយើងបានមើលថានៅក្នុងសាសនាឥស្លាមចាត់ទុកមនុស្សទាំងអស់គឺកើតចេញពីឪពុកម្ដាយតែមួយគឺអាដាមហើយនិងហាវ៉ាហើយរស់ឡើងសារនៅក្នុងអតីតមួយថាគុលុគុំលីអាដាមវ៉ាអាដាមមិនទរ៉ាប់បុគ្គលគ្រប់រូបនៃពួកនេះគឺកើតចេញពីអាដាមហើយអាដាមកើតចេញពីដីមានន័យថាទោះជាពួកអ្នកមានទោះជាពួកអ្នកមានអំណាចទោះជាពួកអ្នកខ្លាំងក្លាមានសុខភាពល្អមានកិត្តិយសមានពូជដំបូងយ៉ាងណាក៏ដោយក៏មន្ត្រីមើលស្រាលដល់អ្នករដីដែរក៏មន្ត្រីចាត់ទុកអ្នករដីថាទៀតជាខ្លួនដែរនោះកំណើរបស់ពួកអ្នកគឺតែមួយកើតចេញពីឪពុកម្ដាយតែមួយហើយនៅក្នុងភាសារបស់រ៉ាសូលស្រាប់បានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាឡាហ្វុកឡាលីអារ៉ាប៊ីនអាឡាអាជាមីវ៉ឡាលីអាជាមីនអាឡាអារ៉ាប៊ីវ៉ឡាលីអះម៉ារអាឡាអស្វាតវ៉ឡាលីអស្វាតអាឡាអះម៉ារអ៊ីឡាហ្វិតតាក់វ៉ាមានថា
គ្មានទេលក្ខណៈពិសេសសម្រាប់ជនជាតិអារ៉ាប់លើជនជាតិផ្សេងហើយក៏គ្មានដែរលក្ខណៈពិសេសនៃជនជាតិផ្សេងពីអារ៉ាប់លើជនជាតិអារ៉ាប់ហើយក៏គ្មានដែរលក្ខណៈពិសេសសម្រាប់ជនជាតិស្បែកក្រហមឬស្បែកខ្មៅហើយជនជាតិស្បែកខ្មៅក៏មិនមានលក្ខណៈពិសេសឬល្អជាងស្បែកក្រហមដែរលើកលែងតែអ្នកដែលលើកតែការតក្វាទៅជាមួយអាឡោះសុផានៅទៅចឹងជាជំនឿដើម្បីត្រូវខ្លាយអ្នកដែលល្អប្រសើរជាគ្រួសារប្រកបគឺអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុផាទាំងជាងអ្នកដែលកោខ្លាយទៅជាមួយអាឡោះសុផាទាំងជាគេដល់ហើយជនជាតិសញ្ជាតិពណ៌សម្បុរទ្រព្យសម្បត្តិអំណាចបុណ្យស័ក្តិនិងប្រការផ្សេងផ្សេងទៀតមិនមែនជាជំនឿដើម្បីយើងត្រូវខ្លាយថាបុគ្គលម្នាក់ល្អជាងបុគ្គលណាម្នាក់ទៀតនោះទេហើយដូច្នេះសរុបមកវិញពាក់ព័ន្ធនឹងបញ្ហានេះមនុស្សគឺមានសិទ្ធិស្មើគ្នាជាមួយមកអាឡោះសុនដាឡានៅពេលគាត់ធ្វើទង្វើល្អមិនថាបរិសុទ្ធមិនថាស្ត្រីមិនថាក្មេងមិនថាចាស់មិនថាអ្នកមានឬអ្នកក្រគាត់មានសិទ្ធិទទួលបានការតបស្នងដូចគ្នាពីអាឡោះសុបហានុតាឡាហើយនៅពេលដែលធ្វើខុសបុគ្គលម្នាក់សាងបាបកម្មគឺគាត់ត្រូវទទួលខុសត្រូវជាមួយមកអាឡោះសុនដាដូចគ្នាត្រូវទទួលទោសដូចគ្នាជាមួយមកអាឡោះសុផានៅវត្តឡាអញ្ចឹងមនុស្សនៅក្នុងសាសនាអ៊ីស្លាមគឺមានតម្លៃស្មើគ្នាជាមួយមកអាឡោះសុផានៅវត្តឡាចេញពីសិទ្ធិស្មើគ្នាដែលអាឡោះសុផានៅតឡាផ្ដល់ឲ្យពួកគេហើយសិទ្ធិមួយទៀតដែលអ៊ីស្លាមផ្ដល់ឲ្យដែរគឺសិទ្ធិទទួលបានភាពយុត្តិធម៌ដូចគ្នាហើយថាបុគ្គលគ្រប់រូបមានសិទ្ធិការពារខ្លួនពីទង្វើអយុត្តិធម៌ហើយមានសិទ្ធិទាមទារភាពយុត្តិធម៌សម្រាប់ខ្លួនឯងមានភាពសិទ្ធិទាមទារភាពយុត្តិធម៌សម្រាប់ខ្លួនឯងខ្ញុំសូមលើកយកតែមួយដែលស្វាមីរសាស្ត្រពីបានបញ្ហានេះថា إذا جلس بين يديك الخصمان يعني ថាកាលណាគូជំនួស2ឬក៏អ្នកដែលតោះគ្នា2បានអង្គុយនៅជាមួយមុខនេះ فلا تقضين حتى تسمع من الآخر ចូលអ្នកកុំអាលតកហល់នៅក្នុងការកាត់ក្តីនោះត្រាតែអ្នកបានលើពីភាគីម្ខាងទៀតតាមសម្ញាចាមានអវលដោយដែលអ្នកបានលើពីភាគីទី1ប៉ែនហូអះរ៉ាអាយតបៃណលកលកបាលកាសដាពីភាគីទាំងសងខាងនោះវាជាមូលហេតុដ៏ល្អដែលនាំឲ្យអ្នកអាចសម្រេចក្តីបានយ៉ាងល្អប្រពៃអញ្ចឹងត្រង់ចំណុចនេះមានន័យថាម៉េចអ៊ីស្លាមជំរុញសម្បីតែចក្រមគឺត្រូវកាត់ក្តីដោយយុត្តិធម៌ជំរុញអ្នកដែលត្រូវគេបំពានគឺទាមទារយុត្តិធម៌ហើយជំរុញអ្នកដែលបំពានលើគេគឺត្រូវផ្ដល់ភាពយុត្តិធម៌ដល់អ្នកដទៃអញ្ចឹងភាគីទាំងអស់គឺត្រូវគោរពច្បាប់ដូចគ្នាត្រូវគោរពស្លាញ់នៃភាពយុត្តិធម៌ដូចគ្នាអញ្ចឹងអ្នកដទៃគេអំពាវនាវអាឡោះសុលាអនុញ្ញាតឲ្យគាត់ទាមទារសិទ្ធិរបស់ពួកគេដូចនៅក្នុងអាយ៉ាកូរ៉ានអាឡោះសុលាបានចែកប្រាប់ថាឡាយហ៊ុបុលឡាហ្ជាហរ៉ាឡាយហ៊ុបុលឡាហ្ជាហរ៉ាបិសូមិនកោលអ៊ីឡាមមវ៉ាលិមមានថាអាឡោះសុលាអត់ស្លាញ់ទេការលាតត្បាងនៃពាក្យសម្ដីដែលមិនល្អលើកឡើងតែអ្នកដទៃគេអំពាវនេះថាការនិយាយអាក្រក់ពីអ្នកដទៃការប្តឹងអ្នកដទៃត្រូវបានហាមគាត់លើកឡើងតែបុគ្គលនោះគាត់ជាអ្នកដែលត្រូវគេអំពាវគាត់អាចនិយាយពីទង្វើអំពាវរបស់គេលើគាត់បាននេះជាសិទ្ធិរបស់គាត់ដើម្បីទាមទារនូវភាពយុត្តិធម៌ទោះជាការនិយាយនោះបុគ្គលដែលអំពាវលើមិនសប្បាយចិត្តក៏មានបញ្ហាដែរព្រោះថាវាជាការប្តឹងផ្ដាល់វាជាការទាមទារយុត្តិធម៌ដែលសាសនាឥស្លាមគឺផ្ដល់ឲ្យបុគ្គលគ្រប់រូបគឺគាត់មានសិទ្ធិតែប្រព័ន្ធនៅបញ្ហានេះហើយយើងពិនិត្យមើលនៅក្នុងអរិបផ្សេងៗទៀតឥស្លាមជំរុញឲ្យយើងជួយគ្នាលើទង្វើយុត្តិធម៌ហើយការពារពីទង្វើយុត្តិធម៌ដូចនៅក្នុងអរិបដែលស្រង់សាថាអ៊ុសរអហ្វាតាវ៉ាលីមិនអូមត់លូមិនមានន័យថាជួយណាជួយបងប្អូនរបស់អ្នកដែលជាអ្នកបំពេញឬក៏ជាអ្នកដែលត្រូវគេបំពេញហើយរស្មីបានបកស្រាយការជួយអ្នកដែលបំពេញលើគេគឺជួយគាត់ហាមឃាត់គាត់ពីទង្វើអយុត្តិធម៌នោះ
ហើយជួយអ្នកដែលត្រូវគេបំពានគឺជួយការពារគាត់ពីការបំពានរបស់អ្នកដទៃហើយរស្មីក៏ជំរុញអ្នកដែលឃើញហេតុការណ៍អ្វីកើតឡើងហើយគាត់ដឹងការពិតគឺគាត់ត្រូវបកស្រាយនៅការពិតនៅភាពយុត្តិធម៌មុនពេលដែលគេសុំឲ្យគាត់ធ្វើសាក្សីដូចក្នុងនេះមានការជំរុញរបស់សាឡាហ៍ថាអាឡាអូខបេរុគុំបិខៃរស៊ូហាដាអលឡលឌីយាទីបិសាហាដាទីកាប់ឡៃយស្អាឡាកាប់ឡៃយស្អាឡាមានន័យថាបាទពួកអ្នកចង់ឲ្យខ្ញុំប្រាប់អ្នកពីសាក្សីដែលល្អជាងគេទេគឺអ្នកដែលទៅធ្វើសាក្សីមុនពេលដែលគេសុំឲ្យគាត់ធ្វើសាក្សីអញ្ចឹងត្រង់កន្លែងនេះមានន័យថាបើអ្នកគាត់ដឹងថាទង្វើណាមួយត្រូវទង្វើណាមួយខុសនៅពេលដែលមានភាពគេជំនួសហើយគាត់ដឹងថាអ្នកណាត្រូវអ្នកណាខុសកន្លែងនេះគឺសុណាត់ដែលគាត់បកស្រាយនៃការពិតគាត់បកស្រាយដើម្បីបង្ហាញចេញនៃភាពយុត្តិធម៌ចំពោះចៃក្រមដើម្បីឲ្យគេកាត់ក្តីដោយតែភាពយុត្តិធម៌ដែលភាពយុត្តិធម៌អញ្ចឹងត្រង់កន្លែងនេះគឺបញ្ជាក់ប្រាប់ពីការគោរពសិទ្ធិសេរីភាពទៅវិញទៅមកការជំរុញឲ្យយើងជ្រើសរើសអនុវត្តប្រព្រឹត្តនូវភាពយុត្តិធម៌ហើយវាជាការផ្ដល់ឲ្យរបស់អ៊ីស្លាមជាមួយបុគ្គលអ៊ីស្លាមហើយមនុស្សគ្រប់រូបគឺការទទួលបានយុត្តិធម៌សម្រាប់ខ្លួនឯងនិងការទទួលបានការការពារពីទង្វើអយុត្តិធម៌នៅខាងក្រៅយើងព្រមសិទ្ធិមួយទៀតក្នុងសាសនាអ៊ីស្លាមគឺសិទ្ធិមានកម្មសិទ្ធិជាការពិតអ្វីៗទាំងអស់អាឡោះសូឡាជាអ្នកបកើតអាឡោះសូឡាជាអ្នកផ្ដល់ឲ្យយើងប៉ុន្តែអាឡោះសូឡាបានបញ្ចាច់ឲ្យមកគ្រប់ដល់អាឡោះសូឡាបកើតនៅអ្នកម៉ាត់ស៊ីមស៊ីហើយអាឡោះសូឡាបានផ្ដល់ឲ្យពួកគេមានកម្មសិទ្ធិស៊ីមស៊ីដើម្បីពួកគេគ្រប់គ្រងនៅក្នុងរយៈពេលដែលពួកគាត់រស់នៅហើយបុគ្គលគ្រប់រូបមិនអាចបំពានលើកម្មសិទ្ធិអ្នកដទៃបាននោះទេគាត់អាចយកកម្មសិទ្ធិអ្នកដទៃបានដោយរៀបរដោយការពេញចិត្តដោយការផ្ដល់ឲ្យឬតាមរយៈការជំនួយมันអាចបំពេញដល់ខុសច្បាប់បានទេនៅក្នុងអាយត៍នៅក្នុងអាទិត្យអាយត៍កូរ៉ានអាឡោះសូឡាបានបន្ទោសថាវឡាតាកូលូអមវឡាកុំបៃដាកុំបិលបាតលមានថាជួបពួកអ្នកកុំស៊ីទ្រព្យសម្បត្តិរវាងពួកអ្នកដល់ខុសច្បាប់អញ្ចឹងត្រង់កន្លែងមានថាបើហាមប៉ះពាល់ទ្រព្យសម្បត្តិអ្នកដទៃដល់ខុសច្បាប់ដោយវិធីសាស្ត្រខុសផ្សេងៗគឺជាការចាត់ទុកថាជាការបំពេញលើកម្មសិទ្ធិអ្នកដទៃមិនថាការកេងប្រវ័ញ្ចការឆក់ការប្លន់ការជាសង្កត់យកទ្រព្យសម្បត្តិអ្នកដទៃគ្រប់រូបភាពទាំងអស់ឬបានហាមគាត់ដូចនៅក្នុងអង្គការគាត់សូមបានមានសាសថាអ៊ីនឌីម៉ាអ៊ុមវ៉ាវ៉ាឡាគុំវ៉ារ៉ាបាគុំហារ៉ាមុនអាឡៃគុំមានថាបើកាត់ឈាមរវាងពួកអ្នកទ្រព្យសម្បត្តិរវាងពួកអ្នកកិត្តិយសរវាងពួកអ្នកគឺហាមប៉ះពាល់រវាងគ្នានឹងគ្នាទៅវិញទៅមករវាងពួកអ្នកអញ្ចឹងត្រង់កន្លែងនេះមានន័យថានៅក្នុងសាសនាអ៊ីស្លាមគឺត្រូវគោរពសិទ្ធិមានកម្មសិទ្ធិរៀងៗខ្លួនបុគ្គលគ្រប់រូបគឺគាត់មានកម្មសិទ្ធិតាឡោះសូឡាប្រដាល់ឲ្យគាត់ហើយហាមប៉ះពាល់កម្មសិទ្ធិអ្នកដទៃលើកលែងដោយការពេញចិត្តរបស់គាត់ឬក៏តាមរយៈចំនួនដែលមានការរីបោពេញចិត្តពីភាគីទាំងសងខាងហើយនៅក្នុងសាសនាអ៊ីស្លាមក៏ប្រសិទ្ធសេរីភាពជាច្រើនដល់មនុស្សដែលយើងមិនអាចពណ៌នាអស់ដែរបើសិនជាយើងពិនិត្យមើលនៅក្នុងគម្ពីរអល់កូរ៉ាននិងស៊ុនណាយើងនឹងឃើញថាតើការគោរពសិទ្ធិមនុស្សនៅក្នុងសាសនាអ៊ីស្លាមគឺដល់កម្រិតណាវាជាការគោរពមួយដែលមានលក្ខណៈពេញលេញវាជាការផ្ដល់សិទ្ធិដល់មនុស្សគឺប្រកបដោយភាពយុត្តិធម៌ស័ក្តិសមនឹងអ្វីដែលពួកគាត់ត្រូវទទួលបានសម្រាប់ការរស់នៅរបស់គាត់ដើម្បីឲ្យការរស់នៅរបស់គាត់មានលក្ខណៈល្អប្រសើរពេញលេញផ្សេងនោះព្រោះអាឡោះសម្រាប់ចាត់ទុកមនុស្សនេះគឺជាមខ្លោកដែលជាអ្នកគ្រប់គ្រងនៅលើផែនដីនៅក្នុងកូរ៉ានអាឡោះសម្រាប់បានបញ្ជាក់ប្រាប់តាំងពីពេលបង្កើតអាដាមថាអាឡោះសូឡាបកាតអាដាមនេះគឺជាខាលីហ្វាជាអ្នកគ្រប់គ្រងនៅលើផែនដីអញ្ចឹងមនុស្សជាអ្នកគ្រប់គ្រងនៅលើផែនដីអញ្ចឹងពួកគាត់ត្រូវមានច្បាប់ត្រូវមានស្ក្រេណែនាំតែមានវិន័យ
ដើម្បីឲ្យការរស់នៅរបស់ពួកគាត់គឺមានលក្ខណៈល្អប្រសើរពេញលេញហើយបញ្ហាប្រព័ន្ធសិទ្ធិមនុស្សនេះនៅក្នុងសាសនាឥស្លាមគឺគោរពខ្ជាប់ខ្ជួននិងម៉ត់ចត់បំផុតច្បាប់ឥស្លាមបានចែងលក្ខណៈលម្អិតប្រព័ន្ធបញ្ហានេះឲ្យតឹងរឹងចំពោះបុគ្គលដែលចង់បំពានលើសិទ្ធិអន្តរជាតិគឺត្រូវបានដាក់ទោសយ៉ាងធ្ងន់ធ្ងរនៅក្នុងសាសនាឥស្លាមរបស់យើងចំណុចសារនទីខ្លីខ្ញុំសូមផ្អាកបទបង្ហាញរបស់ខ្ញុំប៉ុណ្្នឹងដែលខ្លីហើយសូមបង្គោលទូរទស្សន៍ទីឲ្យរៀបចំកម្មវិធីរបស់យើងដើម្បីតបតកម្មវិធីរបស់យើងសូមសាឡាឡាហ៍អាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាប៊ីអ៊ីជម៉ាអ៊ី